សូមជូនរឿងសុភាពនិងផ្គរលាន់ផលិតដោយក្រសួងអប់រំយុវជននិងកីឡាបោះពុម្ពឡើងវិញដោយអង្គការគាំពារកុមារខ្មែរបញ្ចូលសម្លេងដោយលីហាន់ណាហ្វីបុគ្គលិកអង្គការរមាក់កង់3សម្រាប់កុមារនៅក្នុងភូមិមួយឆ្ងាយពីទីក្រុងមានកុមារី2នាក់នៅផ្ទះជិតគ្នាម្នាក់ឈ្មោះសុភាពម្នាក់ឈ្មោះផានីសុភាពជាក្មេងស្លូតហើយឧស្សាហ៍ណាស់រាល់ព្រឹកនាងក្រោកពីព្រលឹមមិនបាច់ម្ដាយដាស់ទេនាងរៀបចំកន្លែងដេករបស់នាងយ៉ាងស្អាតរួចទៅលុបមុខដុសធ្មេញសិតសក់និងផ្លាស់សម្លៀកបំពាក់ពេលយប់ចេញមិនតែប៉ុណ្ណោះសុភាពជួយបោសសម្អាតផ្ទះថែមទៀតផានីជាក្មេងខ្ជិលវាដេកទាល់ថ្ងៃរះក៏មិនទាន់ក្រោកផងរាល់ព្រឹកគេឮតែមាត់ម្ដាយថាផានីក្រោកឡើងថ្ងៃរះខ្ពស់ហើយផានីនៅអង្គុយសំកុកដល់ណាទៀតម្ដេចមិនទៅលុបមុខមាត់យីឯងនេះខ្ជិលជាងអាគីទៅទៀតផានីកាចណាស់វាតែងតែបង្ករឿងចំនួននឹងក្មេងៗឯទៀតគ្រប់ទីកន្លែងហេតុនេះហើយទើបបានគេឲ្យញាថាផ្គរលាន់ថ្ងៃមួយសុភាពនិងផ្គរលាន់បានបបួលគ្នាទៅបេះផ្លែឈើក្នុងព្រៃតាមផ្លូវកុមារីទាំងពីរបានជួបនឹងដូនចាស់ពិការម្នាក់ដើរដោយលំបាកឃើញហើយផ្គរលាន់ពោលថាយីយាយនេះដើរទៅដូច្នេះអ្នកណាដើរតាមក្រោយបានថាហើយវាដើរបញ្ឆិតយាយចាស់វឹងទៅដោយពិការស្រាប់យាយចាស់ក៏ដួលជ្រងប់ជ្រងិលទៅលើចិញ្ចើមផ្លូវសុភាពឃើញដូច្នោះក៏ស្ទុះទៅលើកដូនចាស់ឡើងនាងបោះដីដែលប្រឡាក់លើសម្លៀកបំពាក់រហែករបស់យាយហើយកាច់មែកឈើមួយជូនទៅដូនចាស់ធ្វើជាឈើច្រត់ដូនចាស់និយាយទៅកាន់សុភាពថាចៅជាក្មេងមានចិត្តល្អណាស់មិនដូចចៅនោះគ្មានចេះអាណិតចំពោះចាស់ទុំសោះសុភាពពោលដោយស្ដាយថាមិនគួរផានីធ្វើឲ្យយាយដួលដូចនេះសោះមុននឹងបែកពីសុភាពដូនចាស់ឲ្យពោលថាសូមឲ្យចៅបានសេចក្តីសុខគ្រប់ប្រការសុភាពទទួលថាសាធុសាធុលុះដើរទៅមុខទៀតសុភាពនិងផ្គរលាន់បានឃើញសំបុកចាប់មួយធ្លាក់មកដីក្នុងសំបុកចាប់នោះមានកូនចាប់ពីរទៅនឹងញាស់យំចេបផ្គរលាន់ឃើញហើយត្រេកអរណាស់វាស្រែកថាអាយ៉ាសំបុកចាប់នេះល្អណាស់តើអញរើសវាយកទៅធ្វើកន្ត្រកលេងនៅលើមែកឈើមេចាប់ស្រែកយំលោតចុះលោតឡើងផិតភ័យនឹងមនុស្សរើសយកសំបុកនិងកូនខ្លួនសុភាពឃើញដូច្នោះនឹកអាណិតចាប់ជាខ្លាំងវាក៏និយាយទៅកាន់ផ្គរលាន់ថាផានីយកសំបុកចាប់នេះទៅទុកឲ្យមេវាវិញទៅឯងឃើញទេមេវាកំពុងស្រែកយំឯណោះផ្គរលាន់ពេបមាត់តបថាកុំគ្រាន់បើពេករបស់យើងរើបានស្រេចតែយើងកូនចាប់នឹងមេស្រែកកាន់តែខ្លាំងឡើងសុភាពមិនដឹងធ្វើដូចម្ដេចក៏និយាយម្ដងទៀតថាផានីឯងដូរសម្បុកចាប់នេះឲ្យយើងមកយើងឲ្យបាយនិងម្ហូបរបស់យើងទៅឯងពាក់កណ្ដាលផ្គរលាន់គិតបន្តិចក៏យល់ព្រមសុភាពអរណាស់វាមនីមនាឡើងដើមឈើយកសម្បុកចាប់ទុកឲ្យមេវាវិញកុមារីទាំងពីរក៏បន្តដំណើរទៅទៀតពេលនោះ
គោលាន់ក្រឡេកឃើញកូនស្វាមួយជាប់អន្ទាក់វាក៏ស្រែកថាអាយ៉ាអានេះជាប់អន្ទាក់ទេតើអញនឹងដោះយកអាឯងទៅលក់ម្ដងសុភាពនឹកអាណិតសត្វនេះពេកក៏អង្វរគោលាន់ថាផានីលែងកូនស្វានេះវិញទៅកុំឲ្យវាព្រាត់ប្រាសមេបាវាគោលាន់សម្លក់សុភាពហើយតបថាឯងឲ្យយើងលេងងាយងាយដូច្នេះមិនបានទេសុភាពយល់ចិត្តគោលាន់ក៏និយាយថាឯងលេងកូនស្វានេះចោះយើងនឹងចែកផ្លែឈើដែលយើងបេះបានឲ្យឯងឲ្យពាក់កណ្ដាលគោលាន់ញញឹមយល់ព្រមសុភាពបេះបានផ្លែឈើទុំល្អជាច្រើនគោលាន់ច្រណែនទើបរកឧបាយកលយកផ្លែឈើរបស់សុភាពអស់សុភាពយំបណ្ដើដើរបណ្ដើទៅជួបស្វាដែលនាងជួយពីថ្ងៃមុនស្វាបានបបួលគ្រួសារស្វាបេះផ្លែឈើឲ្យសុភាពយ៉ាងច្រើនឯចាបក៏យកសម្បុកពីរមកឲ្យសុភាពដាក់ផ្លែឈើនោះដែរសុភាពដើរវង្វេងផ្លូវនាងមើលទៅឃើញភ្លើងផ្លុងឯនាយក៏ខំស្រោតតម្រង់ទៅដល់ខ្ទមត្រុតត្រមួយសុភាពគោះទ្វារពោកទ្វារបើកឡើងលិចដូនចាស់ពីការដែលសុភាពជួយពីថ្ងៃមុននាងនិយាយឡើងថាជំរាបសួរយាយដូនចាស់ញញឹមតបថាអូអាយុវែងចៅទៅណាទាំងយប់ដូចនេះសុភាពនិយាយរឿងរបស់ខ្លួនប្រាប់ដូនចាស់សពគ្រប់ដូនចាស់និយាយទៅកាន់សុភាពថាសូមចៅស្នាក់នៅទីនេះហើយព្រឹកឡើងសឹមយាយបង្ហាញផ្លូវទៅផ្ទះវិញដូនចាស់ជាតួទេពធីតារក្សាព្រៃដោយយល់ថាសុភាពជាក្មេងចិត្តល្អស្លូតជួយអ្នកមានទុក្ខយប់នោះដូនចាស់ក៏ធ្វើឲ្យផ្លែឈើរបស់សុភាពទាំងអស់คล้ายទៅជាមាសសុភាពភ្ញាក់ឡើងត្រេកអរជាខ្លាំងហើយសូមលាដូនចាស់ត្រឡប់ទៅផ្ទះវិញចំណែកគោលាន់កាលបើបានដំណឹងនេះហើយមានសេចក្តីលោភចង់បានថ្ងៃមួយនាងចូលទៅក្នុងព្រៃបេះផ្លែឈើបានហើយក៏តាំងដើររកលំនៅដូនចាស់ទេពធីតាចាប់បានឃើញគោលាន់មុនគេហើរទៅឲ្យដំណឹងស្វានាំគ្រួសារស្វាទាំងតូចទាំងធំមកបន្ទោបងដាក់លើគោលាន់ដើម្បីសងសឹកគោលាន់រត់ទៅទៀតក៏ស្រាប់តែដល់ផ្ទះដូនចាស់វាអរណាស់ខំគោះទ្វារពោកទ្វារបើកឡើងគោលាន់ស្គាល់ច្បាស់ជាដូនចាស់ដែលនាងបានដើរបំប៉ះឲ្យដួលពីថ្ងៃមុនវាពោលថាណែយាយឯងនេះឬដែលចេះធ្វើឲ្យផ្លែឈើคล้ายទៅជាមាសនោះដូនចាស់ញញឹមហើយតបថាពិតប្រកបហើយចៅចុះចៅមានបំណងយ៉ាងណាដែរគោលាន់ឆ្លើយដោយគ្មានការគួរសមថាខ្ញុំចង់ឲ្យយាយឯងធ្វើផ្លែឈើទាំងនេះឲ្យคล้ายទៅជាមាសដូចរបស់សុភាពដូនចាស់សម្លឹងមុខគោលាន់យ៉ាងយូររួចនិយាយមួយថាអូចៅអើយចៅចង់ឲ្យបានដូចសុភាពមានចិត្តល្អចេះអាណិតមនុស្សសត្វដែលមានទុក្ខជួយយកអាសាអ្នកដទៃគោរពចាស់ទុំអំពើល្អទាំងនោះអាចផ្សំនឹងឥទ្ធិឫទ្ធិយាយធ្វើឲ្យផ្លែឈើសុភាពคล้ายទៅជាមាសបានចំណែកអំពើរបស់ចៅមិនដឹងតើធ្វើបានដោយសុភាពឬមិនបានទេគោលាន់អេះអុញបន្តិចតែដោយសេចក្តីលោភ
ក៏បង្ខំទៅដូនចាស់ថាធ្វើឲ្យឆាប់ឡើងធ្វើឲ្យឆាប់ឡើងជាបន្ទាន់នោះដូនចាស់លើកដៃឡើងចង្អុលផ្លែឈើរបស់ផ្គរលាន់រំពេចនោះស្រាប់តែផ្លែឈើคล้ายទៅជាពស់អស់គ្មានសល់ផ្គរលាន់ភ័យណាស់ទម្លាក់កន្ត្រកផ្លែឈើចោលទៅដីស្រែកភ្លាត់សំឡេងរួចដួលព្រុសនៅចំមុខទេពធីតារក្សាព្រៃម្ដាយឪពុកផ្គរលាន់ដោយបាត់កូនក៏ដើររកហើយទៅឃើញកូនដួលដេកមិនដឹងខ្លួននៅក្នុងព្រៃក្រោយផ្ទះពេលផ្គរលាន់ដឹងខ្លួនវិញវាយកដៃបិទភ្នែកស្រែកថាពស់ច្រើនណាស់ប៉ុន្តែលុះវាបើកភ្នែកឡើងស្រាប់តែឃើញម្ដាយវាឆ្ងោកមុខមកចិត្តវាហើយនិយាយដោយពាក្យផ្អែមល្ហែមថាឥតមានពស់ទេកូនម្ដាយនៅចិត្តនេះហើយកុំភ័យផ្គរលាន់មានជំងឺជាខ្លាំងដោយសារតែភ័យជ្រុលពេកយប់មួយទេពធីតារក្សាព្រៃបានពន្យល់សពវាថាបើឯងកាន់ចិត្តល្អគោរពឪពុកម្ដាយនិងចាស់ទុំកុំខ្ជិលច្រអូសស្លូតបូតនោះយើងអាចជួយឯងឲ្យជាបានប៉ុន្តែបើឯងនៅប្រហើនកោងកាចដាក់ចាស់ទុំមិនស្ដាប់បង្គាប់ឪពុកម្ដាយនោះយើងពុំអាចជួយឯងបានឡើយភ្ញាក់ឡើងផ្គរលាន់ខំតាំងចិត្តកែខ្លួនឲ្យបានល្អដូចសុភាពមិនយូរប៉ុន្មានជំងឺនាងក៏បានជាស្រឡះផ្គរលាន់คล้ายទៅជាក្មេងល្អម្នាក់ជាទីពេញចិត្តនៃចាស់ទុំនិងមិត្តភ័ក្តិអ្នកទាំងពួងក៏លែងហៅនាងថាផ្គរលាន់ទៀតដែររឿងសុភាពនិងផ្គរលាន់សន្មតថាចប់តែត្រឹមនេះសូមអរគុណ